គេថាមនុស្សអត់មានគូហើយយល់ឡាទៅពេលមនុស្សអត់មានគូហត់យើងតារាយើងយើងបាយហត់យើងណាអូយោយោនេះឡើងសោយអេអាយត់យល់ហើយយល់អត់ទីមួយពុកអាយត់រំនេះគេណាយោមកគេគង់ទៅបានជួបមនុស្សដែលរបៀបទៅយល់ចិត្តយើងនឹងវិជ្ជាណាថាគឺជួបនឹងអស់សឹងសារានៅល្អអូខេគេថាណាប៉ប៉មិនដែរអញសុបាយចិត្តយើងសុបាយចិត្តខ្លួនឯងចូលឆែចែសុបាយចិត្តដែរអប្រភាកអកូនគេគៀមស្វេតព្រោះនៅពេលដែលជួបគ្នាពួកយើងបងអស់គ្នាគឺជាយើងពួកគេបបាក់ចឹងមិនដែរទៅពេលពួកគេត្រូវគ្នាអកូនណាអកូនណាខ្ញុំចង់ប្រាំថាថ្ងៃនេះ anniversary ខ្ញុំ2ឆ្នាំនេះឡាយឡាយហើយខ្ញុំចង់ប្រាំថាអូយ5 3 5មកប្រាប់ដល់គាត់ថាប្រាប់ថាអស់ឡាយឡាយហៅស៊ីមិនបានការគេជួបច្រើនច្រើនហើយបាទរឿងកន្លងពីមុនដែរខ្ញុំខុសខ្ញុំសុំទោសដាក់ឡាយហើយបើឡាយខុសខ្ញុំនៅលើកលែងទោសឲ្យអូទួយយើងឆ្លោះគ្នាច្រើនមិនក្ដៅយើងនៅកាន់ដៃគ្នាដល់ចាស់អូចង់ញុំអញយកដល់ខ្ញុំអូយសារ៉ាយំ